ơi trai ơi mía thay lây con bàn sóc san gặp con pro sậy cua yul đal mà đai đai cất nai khvol khvai an srang sran tang pi kom nat lu thom peng pran tok pon nai praman mà đai mân ឧបត្ថម្ភធំដោយក្រុមហ៊ុនជីបម៉ុងគ្រុបសហការឧបត្ថម្ភដោយសាកសិផលធម្មជាតិលេងនវត្រាកសិផលជាតិគិតសុខភាពជាចម្បងជាងស៊ីមីញូស៊ីកសេនធ័រនាំចូលផ្ដាច់មុខម៉ាកល្បីល្បីដូចជាផលិតផលសុទ្ធតម្លៃសមរម្យការទទួលខុសត្រូវខ្ពស់ជាងស៊ីមីញូស៊ីកសេនធ័រ